រដ្ឋបាលខេត្តពោធិ៍សាត់បានរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់អាណត្តិ3ឆ្នាំទី1របស់ក្រុមប្រឹក្សាខេត្តក្រោមវត្តមានអាយ៉ដាមម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តតំណាងអាយ៉ដាមមករាប្រធានក្រុមប្រឹក្សាខេត្តនិងលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តតំណាងអាយ៉ដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2019ដែលបានប្រារព្ធធ្វើនៅក្នុងបរិវេណវត្តបកានមានអ្នកចូលរួមចំនួន379នាក់អាយ៉ដាមម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តបានថ្លែងថាយោងតាមអនុក្រឹត្យលេខ216អនក្របកចុះថ្ងៃទី14ខែធ្នូឆ្នាំ2009ត្រង់មាត្រាទី9បានចែងថាក្នុងអំឡុងត្រីមាសទី4នៃឆ្នាំនីមួយៗក្រុមប្រឹក្សាខេត្តត្រូវតែរៀបចំវេទិកានេះឡើងដើម្បីបង្ហាញពីសកម្មភាពនិងការអភិវឌ្ឍលើគ្រប់វិស័យរបស់ក្រុមប្រឹក្សានិងផ្សព្វផ្សាយជូនប្រជាពលរដ្ឋព្រមទាំងទទួលយកនូវគម្រោងដែលមូលដ្ឋានបានសំណូមពរនិងស្នើសុំអភិវឌ្ឍបន្តដូចនេះហើយរដ្ឋបាលខេត្តបានរៀបចំវេទិកាសាធារណៈផ្សព្វផ្សាយនិងពិគ្រោះយោបល់នៅស្រុកបាកាននេះឡើងក្នុងគោលបំណងឲ្យក្រុមប្រឹក្សាខេត្តបានជម្រាបជូនអំពីសកម្មភាពរបស់ខ្លួនក្នុងរយៈពេល1ឆ្នាំទៅដល់ក្រុមប្រឹក្សាស្រុកឃុំអ្នកពាក់ព័ន្ធនិងប្រជាពលរដ្ឋព្រមទាំងឆ្លៃបំភ្លឺដោះស្រាយបញ្ហាប្រឈមស្របទៅតាមសំណើនិងសំណូមពរនានាដែលអ្នកចូលរួមតំណាងឲ្យប្រជាពលរដ្ឋបានផ្ដល់មតិយោបល់ដល់កិច្ចដំណើរការកំណែទម្រង់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិឯកឧត្តមបានលើកឡើងទៀតថាសមាជិកសមាជិកាវេទិកាជាតំណាងឲ្យប្រជាពលរដ្ឋត្រូវចាប់អារម្មណ៍បញ្ហាគន្លឹះសំខាន់ៗរបស់ក្រមប្រឹក្សាខេត្តសម្រាប់បានកន្លងមកនិងបញ្ហាប្រឈមនានានិងទទួលយកអនុសាសន៍និងសំណូមពរមូលដ្ឋានតាក់ទងទៅនឹងការផ្ដល់សេវាសាធារណៈដោយចាត់ទុកថាប្រជាពលរដ្ឋគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងការបំពេញភារកិច្ចរបស់មន្ត្រីរាជការនៅថ្នាក់ក្រោមជាតិដើម្បីពិភាក្សានិងឆ្លើយតបឲ្យបានទាន់ពេលវេលាចំពោះវាគ្មិនតំណាងមន្ត្រីអង្គភាពត្រូវតែទទួលយកនិងដោះស្រាយនៅសំណើនិងសំណុំពររបស់មូលដ្ឋានជាមួយគ្នានោះត្រូវខិតខំពង្រីកពង្រឹងស្មារតីសាមគ្គីលើកកម្ពស់គណនេយ្យភាពតម្លាភាពនិងទទួលខុសត្រូវក្នុងការបំពេញភារកិច្ចដោយប្រកាន់ខ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈភាពស្អាតស្អំជាទំនុកចិត្តនិងភាពកក់ក្ដៅរបស់ប្រជាពលរដ្ឋជាមួយគ្នានោះត្រូវយកដឹងនិងលុបបំបាត់អំពើពុករលួយផ្លាស់ប្តូរឥរិយាបថពីមន្ត្រីទៅជាអ្នកបម្រើសេវាដើម្បីឆ្លើយតបទៅនឹងការចង់បានរបស់ប្រជាពលរដ្ឋត្រូវចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅហ្វាយរបស់យើងតំណាងសមាជិកសមាជិកាវេទិកាបានលើកឡើងជាសំណួរនិងសំណូមពរមានចំនួន56ករណីត្រូវបានគណៈអធិបតីនិងវាគ្មិនគ្រប់មន្ត្រីអង្គភាពជំនាញខេត្តធ្វើការឆ្លើយបំភ្លឺក្នុងនោះសួរផ្ទាល់មាត់ដែលមាន10សំណួរដោះស្រាយជូនបាន 95% និងជាលិខិត46សំណួរដោះស្រាយជូនបាន 70% ក្រៅពីនោះក្រុមការងារកសាងខ្លឹមសារត្រៀមរៀបចំចងក្រងជារបាយការណ៍លម្អិតដើម្បីផ្ញើជូនក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធបន្តទៀតសូមបញ្ជាក់ថានៅក្នុងវេទិកានេះបានរកឃើញអំពីទុកកង្វល់របស់ប្រជាពលរដ្ឋលើវិស័យធនធានទឹកដីធ្លីអភិវឌ្ឍជនបទនិងរដ្ឋបាលស្រុកបាកាន